ក្នុងរយៈពេល3សប្តាហ៍កន្លងមកផ្សារហ៊ុនអាមេរិកបានប្រឈមនឹងការបាត់បង់ទ្រព្យសម្បត្តិចំនួនជាង5 trillion ដុល្លារការធ្លាក់ចុះនេះបានបង្កើតការព្រួយបារម្ភយ៉ាងខ្លាំងចំពោះវិនិយោគិននិងសេដ្ឋកិច្ចសកលទាំងមូលមូលហេតុនៃការធ្លាក់ចុះនេះមូលហេតុសំខាន់មួយដែលបានបង្កើនការធ្លាក់ចុះនេះគឺសង្គ្រាមពាណិជ្ជកម្មរវាងសហរដ្ឋអាមេរិកនិងប្រទេសចិនការបង្កើនពន្ធនាំចូលនិងការឆ្លើយតបដល់ការបង្កើនពន្ធវិញបានបង្កើតស្ថានភាពតានតឹងក្នុងទីផ្សារពាណិជ្ជកម្មលើសពីនេះការកើនឡើងនៃអត្រាផ្ដល់ប្រាក់កម្ចីដល់ធនាគារកណ្ដាលអាមេរិកក៏បានបន្ថែមការព្រួយបារម្ភចំពោះការរីកចម្រើនសេដ្ឋកិច្ចផលប៉ះពាល់ដល់សេដ្ឋកិច្ចសកលការធ្លាក់ចុះនេះបានប៉ះពាល់ដល់សេដ្ឋកិច្ចពិភពលោកទីផ្សារហ៊ុននៅអឺរ៉ុបនិងអាស៊ីក៏បានប្រឈមនឹងការធ្លាក់ចុះដូចគ្នាវិនិយោគិននៅទូទាំងពិភពលោកកំពុងព្រួយបារម្ភអំពីភាពមិនប្រាកដភាពនិងកំពុងស្វែងរកវិធីការពារទ្រព្យសម្បត្តិរបស់ខ្លួនអនាគតនៃសង្គ្រាមពាណិជ្ជកម្មអ្នកវិភាគជាច្រើនគិតថាសង្គ្រាមពាណិជ្ជកម្មនេះអាចនឹងបន្តប្រសិនបើមិនមានការចរចាដើម្បីដោះស្រាយការចរចារវាងសហរដ្ឋអាមេរិកនិងចិនកំពុងដំណើរការប៉ុន្តែមិនទាន់មានលទ្ធផលច្បាស់លាស់វិនិយោគិនគួរតែប្រុងប្រយ័ត្ននិងតាមដានស្ថានភាពយ៉ាងជិតស្និទ្ធដំបូន្មានសម្រាប់វិនិយោគិនក្នុងស្ថានភាពមិនប្រក្រតីនេះវិនិយោគិនគួរតែផ្ដោតលើការផ្សព្វផ្សាយវិនិយោគនិងរក្សាការវិនិយោគក្នុងវិស័យដែលមានស្ថិរភាពការពិគ្រោះជាមួយអ្នកជំនាញហិរញ្ញវត្ថុនិងការតាមដានព័ត៌មានថ្មីៗគឺសំខាន់ដើម្បីធ្វើការសម្រេចចិត្តដ៏មានប្រសិទ្ធភាពស្ថានភាពនេះបង្ហាញពីសារៈសំខាន់នៃការយល់ដឹងអំពីសេដ្ឋកិច្ចពិភពលោកនិងការប្រយ័ត្នប្រយែងក្នុងការវិនិយោគវិនិយោគិនគួរតែបន្តស្វែងយល់និងតាមដានស្ថានភាពបន្តបន្ទាប់ដើម្បីការពារទ្រព្យសម្បត្តិរបស់ខ្លួន